ឲ្យចាប់ត្រីជាប់ញាប់ណាខ្ញុំឆ្លងសត្វដែបមកពីណាមើលបងអើយគូឡើងឆ្លងដល់ឆ្លងអាណាតាដល់តែឯងឯងអត់មានគ្នាមានគ្នាបានឯងនាំគ្នាមក4 5អីមកកន្លែងត្រូវមកចុះមកចុះប្រយ័ត្នប្រយែងមកដំដូងបាត់ចោលមកសាក់ចោលលឹកលឹកមកគេហក់ឡើងនេះគឺទីទី3ហើយនេះបើយើងរត់តាមឡើងទៅនប់ហៀនេះឡើងនេះទៅមកលើងហើយបាទមកលោកអមបាទជួយយកនេះភ្លើងណាទៅទេឡើងឡើងឡើងជួយមើលនេះភ្លើងហ្នឹងក៏ខ្ញុំគូណាស់កាប់ត្រីចាំគូណាស់ហើយចុះអត់ខ្ញុំមិនចាប់ទេអមគូខ្ញុំឡាក់មកហូចទៅណាស់ហ្នឹងគាត់មកក្រោយនេះមកក្រោយគាត់ខ្លាចអាភុងពេត្រូខ្ញុំដាក់ត្រីមុនវាអត់អស់គាត់យកពេត្រូមកថែមមួយទៀតឡើងអីគេទៅចុះបាទមួយឡើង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 ចុះចុះឡើងមកអីឡើងទេអត់ចេះមើលត្រីទេហីបាច់មកនេះយំងាវឡើយហីទេតើឡាប់មែនពីតែឡើងច្រាស់កន្លែងតែទៅចុះយប់ប្រវត្តិកាច់ក្នុងនេះសិនណាអានេះចាប់ត្រីជាប់ញាប់ណាខ្ញុំឆ្លងសត្វដែបមកពីណាមើលបងអើយគូឡើងឆ្លងដល់ឆ្លងអាណាតាដល់តែឯងអត់មានគ្នាមានគ្នាបានឯងនាំគ្នាមក4 5អីមកកន្លែងត្រូវមកណាឈងអញ្ញាបងប៉ាអង្គុយចាប់ប៉ាដែរនៅនេះអូប៉ានេះយោអូបងណាអូនៅនេះអូអូយូហូមអូម៉ាញ់នេះសម្រាប់រមៀងលោកទូខ្នាយ៉ាងទីអូតោះយ៉ាងទីអូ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 ទៅពេជ្របោះមើលលេខនេះសម្រាប់បោះព្រៀងទៅបាត់ថាអូអូអូចាប់ត្រីអូអត់ត្រានត្រីអត់ទៅអង្គត្រីបើណាញ់ច្រើនជាងគេក្នុងកំណត់ត្រាដែលបងសំណាញ់ថ្ងៃនេះថ្ងៃប្រោះប្រោះល្អត្រីអត់ទៀតនឹងត្រីគេត្រីបើតុំអ
3 mà tí 5. Sao tôi 5. Dạ. 3 nó. Mới cắt khâu. Bạn cả đám mà tôi. Nó đến đá đi, còn bạn. Đi 3 đi à, đồ mất. Mà bạn mà kêu ra. Chứ muốn kêu, chứ muốn kêu này. Ông ấy nó lười, ông ấy ăn thì mới. Rồi anh ấy sẽ tăng cân. Nên mình còn ăn như thế này. Không mong mình được ăn cân. Bây giờ làm từ trong cơ này này. Ác cho anh chị Hà Văn Anh mình. Hà Văn Anh đang đưa Hà Văn Anh nhé. Tam về đường ngay kịch mới đó anh ác đang đâu có mùi. Mày. Đã. Cái cò tôi kia.
ក្នុងការងារហូតចាំចាំយកត្រីទៅផ្ទះចាំជួយយកត្រីទៅផ្ទះចាប់មួយមកប៉ិនព្រៀបឯណាអូហ្នឹងហើយអានេះយើងសន្មតថាព្រៀបយកទៅត្រីយើងហូបអត់គ្រប់ទេព្រៀបនេះដាក់3សញ្ញាអូននៅអាទឹកទី3នេះវាទឹកទី3វាទឹកមានដាក់ទីទៅទៅយើងអឺដូចមានថាវាទឹកទី1ហ្នឹងគឺទីវាទឹកទី3ហើយវិញខ្ញុំអានឡើងវាទឹកទី3ទៅកន្លែងទីនេះវិញចាំមើលថាកន្លែងនេះរីថាអីគេមានខាងកងទ័ពត្រីចំក្រោយនឹងលោកដំមានត្រីអត់ទេតែបងអត់ទេអានេះសំណាញ់ចំក្រោយយើងមកផ្ទះហើយនៅផ្ទះវាទៅទៀតហើយយើងដាក់ពេលយូរដែរអំបលមួយមួយទៅត្រីច្រើនណាស់លើនឹងចុះបើត្រីក៏ដេញចុញអស់ហើយបោះអូអូទៅហូមទៀតទៅអាទិញៀបលៀបបងប្អូនមួយៀបលៀបបងប្អូនឯងទៅ